Sơ sơ đấy là cả thứ ngày nếp xem là một phần chủ nhật mà không biết vì chi cả tiệt luôn vì chừng như một liệt phá và mà đa một vì cả hồn ជំងឺរលាកស្នាមដែលបណ្ដាលមកពីការពុលអ្វីមួយគឺជាការរលាកស្នាមដោយសារតែប្រតិកម្មតបទៅនឹងសារធាតុមួយចំនួនដែលអ្នកកំពុងប៉ះពាល់ជាមួយវាជំងឺរលាកស្នាមដោយសារតែការពុលអ្វីមួយអាចត្រូវបានបង្កឡើងដោយសារគ្រឿងស្រវឹងសារធាតុគីមីថ្នាំឬអាហារពិសេសនៅក្នុងករណីមួយចំនួនជំងឺរលាកស្នាមដែលបណ្ដាលមកពីការពុលអ្វីមួយមានការរីកចម្រើនក្នុងរយៈពេលប៉ុន្មានម៉ោងឬថ្ងៃណានៃការប៉ះពាល់នឹងជាតិពុលនោះនៅក្នុងករណីផ្សេងទៀតវាអាចកើតឡើងហើយការមានរອບខែនៃការប្រើប្រាស់ជាប្រចាំមុនពេលមានរោគសញ្ញានៃជំងឺរលាកស្នាមដែលបណ្ដាលមកពីការពុលអ្វីមួយឬរោគសញ្ញានៃជំងឺរលាកស្នាមដែលបណ្ដាលមកពីការពុលអ្វីមួយជាញឹកញាប់បាត់ទៅវិញនៅពេលដែលការប៉ះពាល់ទៅនឹងជាតិពុលត្រូវបានបញ្ចប់ឬក៏បញ្ចប់ប៉ុន្តែជំងឺរលាកថ្លើមដែលបណ្ដាលមកពីការពុលអ្វីមួយអាចធ្វើឲ្យខូចថ្លើមជាអចិន្ត្រៃយ៍មកមកក្រិនថ្លើមមិនអាចត្រឡប់មកវិញបាននៃជាលិកាថ្លើមក្រិនថ្លើមនិងនៅក្នុងករណីមួយចំនួនអាចធ្វើឲ្យខ្សោយថ្លើមតែម្ដងព្រោះវាមិនអាចដឹងថាតើអ្នកនៅមានប្រតិកម្មទៅនឹងថ្នាំណាមួយជំងឺរលាកថ្លើមដែលបណ្ដាលមកពីពុលអ្វីមួយតែមិនត្រូវបានទប់ស្កាត់បានទេប៉ុន្តែអ្នកអាចកាត់បន្ថយការប្រឈមមុននឹងបញ្ហាថ្លើមបានប្រសិនបើអ្នកទីមួយកម្រិតការប្រើប្រាស់ថ្នាំដែលមានវេជ្ជបញ្ជានិងមិនមានវេជ្ជបញ្ជាតែនៅពេលដែលចាំបាច់បំផុតតែប៉ុណ្ណោះប្រាថ្នាតាមតែវិជ្ជាជាតែប៉ុណ្ណោះអនុវត្តតាមការណែនាំសម្រាប់ការប្រព្រឹត្តមិនប្រើលើសពីចំនួនដែលបានផ្ដល់អនុសាសន៍ឲ្យប្រើសូម្បីតែរោគសញ្ញារបស់អ្នកហាក់បីដូចជាមិនមានភាពប្រសើរឡើងក៏ដោយដោយសារតែផលប៉ះពាល់នៃឆ្នាំបាត់ការឈឺចាប់មានច្រើនឈប់ប្រើមុនវាជាការល្អជាការប្រើចំពេកត្រូវប្រុងប្រយ័ត្នជាមួយនឹងឱសថរុក្ខជាតិនិងអាហារផលកុំស្មានថាផលិតផលធម្មជាតិនឹងមិនបណ្ដាលឲ្យមានឆ្ងាញ់វិភាគអំពីប្រយោជន៍អត្ថប្រយោជន៍នឹងហានិភ័យជាមួយប្រចាំឥតរបស់អ្នកមុនពេលប្រើប្រាស់ឱសថនិងអាហារផលទាំងនេះចូលកំប្រាគ្រឿងសង្វឹងជាមួយថ្នាំគ្រឿងសង្វឹងនិងថ្នាំគឺជាការរួមបញ្ចូលគ្នាដ៏អត្ថន័យមួយដូច្នេះបាទអ្នកកំពុងប្រើប្រាស់ថ្នាំប៉ារ៉ាសេតាមុលសូមកំប្រាគ្រឿងសង្វឹងសូមគ្រូពេទ្យឬឱសថការីអំពីតំណែងរវាងថ្នាំដែលអ្នកត្រូវប្រើប្រាស់និងគ្រឿងសង្វឹង
ប្រុងប្រយ័ត្ននឹងសារធាតុគីមីប្រសិនបើអ្នកធ្វើការជាមួយឬប្រើប្រាស់សារធាតុគីមីដែលមានគ្រោះថ្នាក់សូមប្រើប្រាស់ឧបករណ៍សម្រាប់ការពារខ្លួនអ្នកពីការប៉ះពាល់រក្សាទុកថ្នាំនិងសារធាតុគីមីឲ្យឆ្ងាយពីកុមារថ្នាំទាំងអស់នឹងឆ្នាំក្របអ៊ីតាមីនត្រូវទុកឲ្យឆ្ងាយពីកុមារនិងនៅក្នុងធុងដែលកុមារមិនអាចបើកបានដូច្នេះកុមារនឹងមិនអាចលេបដោយចៃដន្យបានទេអរគុណ